បាទសួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះ Channel X មានអត្ថបទមួយដែលទាក់ទងទៅនឹងសុខភាពបាទ8ចំណុចដែលគួរយល់ដឹងអំពីអត្ថប្រយោជន៍នៃផ្លែត្រសក់8ចំណុចនៃអត្ថប្រយោជន៍នៃផ្លែត្រសក់នោះតើដូចនេះខ្លះសូមតាមដានទាំងអស់គ្នាតោះជារៀងរាល់ថ្ងៃមានមនុស្សជាច្រើនដែលចូលចិត្តបរិភោគនៅផ្លែត្រសក់ពីព្រោះគិតថាមានអត្ថប្រយោជន៍ដល់សុខភាពប៉ុន្តែក៏មានមនុស្សមួយចំនួនខ្លះគឺមិនចូលចិត្តផ្លែត្រសក់ផងដែរព្រោះគិតថាធ្វើឲ្យចុកពោះអ្នកខ្លះគិតថាធ្វើឲ្យចុកពោះទៅវិញយ៉ាងណាមិញថ្ងៃនេះខ្ញុំសូមលើកយកនៅអត្ថប្រយោជន៍នៃផ្លែត្រសក់មកជម្រាបជូននិងបង្ហាញដល់ប្រិយមិត្តផ្លែត្រសក់វាពិតជាមានអត្ថប្រយោជន៍ច្រើនណាស់សម្រាប់សុខភាពដោយយើងសូមលើកយកនៅ8ចំណុចមកបង្ហាញជូនប្រិយមិត្តដូចខាងក្រោមទី1ការបរិភោគផ្លែត្រសក់វាជួយឲ្យកាត់បន្ថយនៃការឈឺសន្លាក់ដៃជើងទី2ការទទួលទានត្រសក់ជួយកាត់បន្ថយនៅសារធាតុខ្លាញ់នៅក្នុងសរសៃឈាមទី3ការទទួលទានត្រសក់ជួយកាត់បន្ថយសភាពធាត់ឲ្យស្រកទម្ងន់បានផងដែរទី4ការបរិភោគត្រសក់អាចបន្ថែមនៅថាមពលក្នុងការរំលាយនៅអាហារបានយ៉ាងល្អថែមទៀតផងទី5ការទទួលទានត្រសក់ជួយទប់ស្កាត់នៅជំងឺឈឺក្បាលផងដែរទី6រឹតតែពិសេសជាងនេះទៅទៀតនោះគឺបរិភោគត្រសក់វាជួយកាត់បន្ថយនៃការប្រឈមមុខទៅនឹងជំងឺមហារីកទី8ការទទួលទានត្រសក់វាធ្វើឲ្យសរសៃសក់ទន់រលោងដែលមានសារធាតុមួយយ៉ាងឈ្មោះថា Citric មកចិញ្ចឹមសរសៃសក់ផងដែរទី8ជាចុងក្រោយទៀតនោះគឺសំខាន់ជាងនេះទៅទៀតការបរិភោគត្រសក់គឺមានប្រសិទ្ធភាពសម្រាប់អ្នកដែលមានរោគទឹកនោមផ្អែមផងដែរបាទទាំង8យ៉ាងនេះគឺជាអត្ថប្រយោជន៍នៃការបរិភោគនៅផ្លែត្រសក់បាទទៅដល់ព័ត៌មានមួយទៀតគឺអត្ថបទដែលទាក់ទងទៅនឹងសុខភាពដែរគឺអត្ថប្រយោជន៍10យ៉ាងនៃទឹកក្រូចឆ្មាបាទតើអត្ថប្រយោជន៍ទាំង10យ៉ាងរបស់ទឹកក្រូចឆ្មានោះមានអ្វីខ្លះអ្នកដែលមិនទាន់ដឹងសូមតាមដានសម្រាប់ដូចខាងមនុស្សមួយចំនួនដែលមើលរំលងនៅគុណប្រយោជន៍របស់តូចតាចដែលអ្នកទាំងអស់គ្នាប្រើប្រាស់ជារៀងរាល់ថ្ងៃដូចជាក្រូចឆ្មាជាដើមតើប្រិយមិត្តទាំងអស់គ្នាមានដឹងទេអត្ថប្រយោជន៍នៃក្រូចឆ្មាដែរឬទេថ្ងៃនេះខ្ញុំសូមយកនឹងនាំប្រិយមិត្តឲ្យបានជ្រាបច្បាស់នៅអត្ថប្រយោជន៍របស់វាខាងក្រោមនេះជាគុណសម្បត្តិទាំង10យ៉ាងរបស់ក្រូចឆ្មាទី1វាអាចជួយសម្រួលដល់ការរំលាយអាហារដែលពេលដែលយើងលាយជាមួយនឹងទឹកក្តៅផឹក2វាអាចជួយលាងសម្អាតនៅគ្រឿងក្នុងរបស់យើងបានដូចជាលំពែងសួតថ្លើមជាដើមទី3វាជួយលុបបំបាត់ស្នាមជួយជ្រាវជ្រួញនិងស្នាមអុចខ្មៅនៅលើស្បែករបស់យើងបានផងដែរទី4វាអាចជួយកាត់បន្ថយនៃការឈឺចាប់នៅពេលដែលយើងឈឺធ្មេញបានយ៉ាងមានប្រសិទ្ធភាពទី5វាក៏អាចជួយសម្រកទម្ងន់បានយ៉ាងមានប្រសិទ្ធភាពផងដែរបើអ្នកពិសាវាជាមួយនឹងទឹកក្តៅប្រចាំទី6វាអាចជាបាលនៅជំងឺឈឺបំពង់កទី7វាអាចគ្រប់គ្រងសម្ពាធឈាមទី8កាត់បន្ថយជំងឺផ្ដាសាយទី9វាអាចជួយលាងនៅឈាមរបស់យើងបាន10វាល្អសម្រាប់អ្នកដែលមានជំងឺរលាកសន្លាក់ដៃជើងបើប្រិយមិត្តមានបញ្ហាដោយបានរៀបរាប់មកខាងលើប្រិយមិត្តអាចសាកល្បងនៅវិធីទាំង10យ៉ាងនេះដែលអត្ថប្រយោជន៍នៃទឹកក្រូចឆ្មាបាទតែអត្ថបទមួយអត្ថប្រយោជន៍នៃទឹកក្រូចឆ្មាក៏សូមតែបញ្ចប់តែប៉ុណ្ណេះឯងហើយក៏សូមជូនដល់អត្ថបទមួយទៀតដែលទាក់ទងទៅនឹងសុខភាពដែរគឺទាក់ទងទៅនឹងអត្ថប្រយោជន៍ដែលគួរយល់ដឹងអំពីផ្លែគូលែនហ្នឹងឯងជាច្រើនអ្នកចូលចិត្តតែបរិភោគផ្លែគូលែនតែមិនដឹងអំពីអ្នកខ្លះក៏មិនដឹងអំពីអត្ថប្រយោជន៍របស់វាដែរនេះថ្ងៃនេះខ្ញុំសូមលើកយកនៅអត្ថប្រយោជន៍របស់ផ្លែគូលែនមកឲ្យប្រិយមិត្តសម្រាប់ដូចខាងខ្ញុំបច្ចុប្បន្នការបរិភោគផ្លែគូលែនវាពិតជាល្អណាស់សម្រាប់សុខភាពនិងស្បែកជាពិសេសគឺការកាត់បន្ថយនៅជំងឺផ្សេងៗមកបៀតបៀនផងដែរយ៉ាងណាមិញយោងទៅតាមរបាយការណ៍ប្រភពព័ត៌មាន Fruit Fest ថ្ងៃនេះខ្មែរលោតសូមលើកយកនៅប្រធានបទ
មួយដែលតាក់ទងទៅនឹងប្រធានបទនៃផ្លែគូលែនអត្ថប្រយោជន៍នៃផ្លែគូលែនមកបង្ហាញនៅរៀបរាប់ជូនដល់ប្រិយមិត្តផងដែរដោយលើកយកនៅចំណុចសំខាន់ដែល6ចំណុចដូចខាងក្រោមហ្នឹងទី1ផ្លែគូលែនគឺជាផ្លែឈើដែលមានវីតាមីន C 40% នៅក្នុងនោះផងដែរទី2ការបរិភោគផ្លែគូលែនវាជួយផ្ដល់នូវថាមពលដល់រាងកាយឲ្យមាំមួននិងមានភាពលូតលាស់យ៉ាងឆាប់រហ័សទី3ការទទួលទានផ្លែគូលែនវាជួយកាត់បន្ថយនិងសម្រកទម្ងន់ចំពោះអ្នកដែលមាននៅរលាកធាត់ផងដែរពីព្រោះនៅក្នុងផ្លែគូលែនមានសរសៃជាតិសរសៃហៅថា fiber ទី4ជាពិសេសគឺការបរិភោគផ្លែគូលែនវាជួយទប់ស្កាត់នៅការកកសរសៃខ្លាញ់នៅក្នុងសរសៃឈាមដែលមិនបណ្ដាលឲ្យកើតជំងឺលើសឈាមថែមទៀតផងទី5អ្នកចំពោះអ្នកដែលមានបញ្ហាឈឺកក្អកឬប្រសាយធ្វើការទទួលទានផ្លែគូលែនក៏អាចធ្វើឲ្យធូរស្រាលនិងជាសះស្បើយផងដែរទី6ជាចុងក្រោយនោះគឺការបរិភោគផ្លែគូលែនវាជួយធ្វើឲ្យស្បែកស្រស់ស្អាតទន់និងមានសំណើមថែមទៀតផងបាទព័ត៌មាននេះតើតើទៅនឹងអត្ថប្រយោជន៍នៃផ្លែគូលែនក៏សូមតែបញ្ចប់តែប៉ុណ្្នឹងឯងមាន6យ៉ាងដែលតើតើទៅនឹងអត្ថប្រយោជន៍នៃការបរិភោគផ្លែគូលែនបាទអត់សូមតែបញ្ចប់តែប៉ុណ្្នឹងឯងហើយអ្នកដែលចង់បានព័ត៌មានថ្មីៗឬក៏អត្ថបទថ្មីៗដែលតើតើទៅនឹងសុខភាពបច្ចេកវិទ្យាសូមចុច Subscribe ដើម្បីទទួលបានព័ត៌មានបាទសូមអរគុណសូមជម្រាប